và chân từ ngọc ní dương cho một căn là còn vô đi được chỉ một ní tập chân con ôn cho luôn an một của con đấy tập con vô bị cần đứng mùi bần đài nặng bị chỉ niếm ở đây với đại miên rồi lá còn tẹt ní đôi chia sầm nành bạn ấy cứ sầm nành con đấy tập ui thì họ bần đài chào đón là cái gì bần đài chào đón cái gì để dùng to nó nông tẹt hoặc chiều sọc ngay ở tam ở xa thì ni là tam rồng trạng nó ấy nó hư hại cả bần đài cái gì ta bán hết tí pi kêu bị chỉ niếm và thâu trà thâu sang mía chỉ phụ mùi phụ thì họ kêu tự túa Disney kêu tự túa Disney tí bảy tự túa cây già bị cây già sát do ở đây với đại kế vào một và phụ thì họ ông tu chỉ kêu tự túa là Disney và ông phụ chỉ kêu tự túa là Disney tí buồn khôi bị cây già bị ni ăn lại phụ thì họ còn hai ní khôi haiคือวิเลนนาการให้มีเข้าให้อาบาอะไรก็โอเคที่ปรำสไปประวัติปีจีเนียมเพียบในการตรวจประตูดาวจุนไออุปนิหอกcông tác spyประวัติcông tác spyประวัติไม่ได้công tác spyประวัติที่เกี่ยวกับโจมีเรียนเยอะการตรวจฉบับนั้นที่ประมุยกิโลวัตต์ปีจีเนียมหน้าตรวจเทียนในกำลังจะร้อนในที่นี้มาหนึ่งมวยกวนวัตvà mang những quán vặt ưu tì họ công tơ Actisni trong ó sang 15 kW trong nông mùi màu và đâyคือ chỉ ưu tỏ họสำหรับมาตีประมวยคือกิโลวัตต์กันนะจังสำหรับผู้ต่อหรือครูไปแจกตั้งแต่ครูปีกับอะไรไหมคือคนอาเพื่อเซมีเงินประมาณนั้นมันไปโยกตามในครูถึงสองประมาณคนอาใกล้ใช่หรือไม่ở nơi từ nâng ở từ đấy này bị này là bạn này lớn có thể chất ca xa khi có lưng bò dưới từ chim nó thì mình chọn hoặc dừng bên trôn dừng trô từ cắn mê đến được đôi chỉ con xa mê đến được bò dưới từ học niệm tập chập đàm vẫn và chất có tập ní dừng ở chập đàm càng dịp hơi chỉ sáng nó tập vì chia sẻ tầm qua thì một loại prang vẫn và trong lần kho là bò dưới si quý đại miến krương tự tu kí to chi sĩ nâng chỉ này chắc như thang si quý đại miến krươngตัวกิสเนนคือยังไปจากจีพีเดคือซีควีได้มีคลื่นตัวกิสเนนต่อที่สรีนั่นซีควีได้มีคลื่นตัวกิสเนนต่อที่ไหนยังยิงโจมวยจำนวนตีมวยมาเยอะซีควีได้มีคลื่นกิสเนนต่อที่สรียิงต่อมาจากก้นตับขณะซีควีได้มีคลื่นตัวกิสเนนต่อที่สรีจะร้อนนักกิสเนนมีเพลย์แต่มวยกดสำหรับฉลองกันนั่นคือมีเพลย์แต่มวยกดมีเพลย์แต่มวยกดไม่ได้จะเมื่อไหร่เพราะฉะนั้นบาปในนามมวยตระบานกัดได้วิสมานกองตาจุ่มหอหรือเครื่องตัวตัวนามวยใช้โคตรเฟื่ออ้อยสมตัวเครื่องตัวตัวเราเตยเทียบขมิ้นจะร้อนชลองกัดเตะคือองค์ปูมันใช้ปลึกจังยิงเมื่อรู้จิมวยขู่ตัวนี้ก็ปั่นรู้นี่จิงมือเหมือนี่คือเชียรูปซีควีสมตัวรูปซีควีอากิสนีต่อจีสรีรูปซีควีกิสนีโตสรีโตไม่ได้ก็ป่ะนี่คือดำนางไอ้ปลอกพกตาบานไหนก็นี่คือจีปลอกพกคือต่อนะก่อนเคยไงไม่บันยังไงท่าซีควีแต่มีเครื่องตัวกิสนีโตสรีไม่เต๋อคือเครื่องกิสนีคนเคยไงโตจีสรีกาปีสัปดาห์มันคือยืนเรียนปีแยกดิตาโตสรีคือเพลปลอกพกนี่โตสรีปันแต่เลยอันเต้คือยืนเรียนปลอกพกแต่มวยเต้ปันแต่เอาไว้ในโตสรีคือจีเครื่องตัวกิสนีคือจีองค์ปูเพลือในยิ่งกับปูแต่โตจีสรีอาบานก็นี่คือโตไม่โตจีสรีชัวปีมวยแต่มวยนี่เป็นไงอันนี้คือจองค้างเหมือนกันองค์ปูนี่คือองค์ปูค้างถึงปูค้างจององค์ปูค้างถึงจององค์ปูค้างเทียเอาจององค์ปูค้างโตโจมหกวิจังคือการโตวันนี้คือการหาโตคือตัวโตจีสรีอาบานนี่ก็จังหนึ่งปีแต่โตจีสรีก้อนเป็นเน็ตเมอร์นี่รูปนี้คือจีซีควีจีสนีโตจีสรีปันแต่เนื้อเป้ได้สมเรากูตอนประโยชน์นี้นะเรากูประโยชน์ท่านเนื้อเป้ได้มีหนังปูเพลิงหรือน้องนั่งแต่งใบนะเกี่ยวกับตอนปูเพลิงเจ้าใหญ่ตอนดอเจนมันจังปูนั่งแต่งใบมันจังปูคือเช็ดเพลิงแต่งใบอาบานก็เช็ดเพลิงแต่งใบแต่ซ่าไอ้แต่ซ่าปูนี่เช็ดเพลิงไปทั่วไอ้จะร้อนคลองกัดให้โตเตอร์ปูมาเจียดทั่วไอ้จะร้อนคลองกัดดิปูนี่คือเช็ดเพลิงให้ไก่นี่คือโตมันเจียด
ណារត់រមកទៀតគឺបំលាស់ទីមានបំលាស់ទីរបស់អេឡិចត្រូនរត់តមកទៀតគឺធ្វើអំពូលភ្លើងកន្លែងនេះគឺអំពូលភ្លើងកន្លែងនេះគឺឆេះភ្លើងមួយទៀតអញ្ចឹងឆេះភ្លើងតគ្នាបែបនេះគឺរៀងរហូតហ្នឹងណាតបែបនេះរហូតប៉ុន្តែនៅពេលដែលយើងដកអំពូលណាមួយចេញអំពូលកណ្ដាលឥឡូវយើងឧទាហរណ៍ថាដកអំពូលកណ្ដាលនេះចេញនៅពេលដែលដកចេញបាត់ទៅកន្លែងនេះគឺស្មើនឹងកងតាក់ចំហគឺអត់មានមិនអាចឲ្យចរន្តអគ្គិសនីឆ្លងកាត់បានអញ្ចឹងតើកាលណាមិនអាចឲ្យចរន្តអគ្គិសនីឆ្លងកាត់បានតែគាត់គិតថានៅពេលដែលកន្លែងនេះឆ្លងកាត់មកកើតអីអត់កើតទេអញ្ចឹងកន្លែងហ្នឹងវាស្មើនឹងពាក្យថាកងតាក់ចំហតើបានអីគាត់ឬមួយក៏កន្លែងហ្នឹងគឺអត់អាចឲ្យចរន្តអគ្គិសនីឆ្លងកាត់បានយល់បានទេគាត់ព្រោះអីដោយសារអីយើងដកចេញបាត់មួយហើយការតរបស់យើងគឺជាការតដោយគឺជាការតគ្រឿងអគ្គិសនីជាសេរីណាឃើញទេជាសេរីអញ្ចឹងតែបាត់ផ្នែកណាមួយឬមួយក៏អំពូលណាឆេះមួយខូចអំពូលនេះយើងមិនដកចេញក៏ដោយប៉ុន្តែបើអំពូលហ្នឹងមិនដំណើរការវាខូចក៏ធ្វើឲ្យកន្លែងនេះគឺស្មើនឹងកងតាក់ចំហដូចគ្នាយល់បានទេគាត់បាទអញ្ចឹងសរុបមកវិញនេះគឺជារូបស៊ីគ្វីអគ្គិសនីតជាសេរីបាទអញ្ចឹងបញ្ចប់ពីរូបនេះលោកគ្រូនឹងមានគំនូសបំព្រួយឲ្យកូនទាំងអស់គ្នាមើលតើនេះគឺជាគំនូសបំព្រួយស៊ីគ្វីអគ្គិសនីតជាសេរីបាទស៊ីគ្វីអគ្គិសនីតសេរីមានន័យថាគ្រឿងទទួលអគ្គិសនីរបស់យើងតសេរីប្រភពមានតែមួយទេអត់បានទេគាត់នេះរូបនេះគឺជាគំនូសបំព្រួយបាទគំនូសបំព្រួយស៊ីគ្វីគាត់មើលនេះតំណាងឲ្យគាត់គេហៅថាប្រភពណាប្រភពឬមួយក៏ជានីតាណាតើបានទេគាត់ប្រភពផ្ដល់ធម្មពលកន្លែងនេះគឺជាអំពូលហើយរូបនេះដែរគឺគេចង់បញ្ជាក់ថានៅពេលដែលគេដកអំពូលមួយចេញកន្លែងនេះគឺស្មើនឹងចំហកន្លែងគាត់អត់មានចរន្តឆ្លងកាត់កើតទេកន្លែងនេះគឺដូចប្រៀបដូចជាខ្សែភ្លើងរបស់យើងដាច់ចឹងណាតែកណ្ណាដែលខ្សែភ្លើងដាច់គឺมันអាចឲ្យចរន្តអគ្គិសនីឆ្លងកាត់កន្លែងហ្នឹងបានទេអញ្ចឹងតែកណ្ណាតែដាច់មួយហើយអំពូលផ្សេងទៀតអត់ឆេះភ្លើងទេថាបានទេគាត់ដោយសារអីដោយសារมันមានចរន្តអគ្គិសនីឆ្លងកាត់នេះទេយល់បានអញ្ចឹងគឺចំណុចទី1របស់យើងគឺស៊ីគ្វីអគ្គិសនីស៊ីគ្វីដែលមានគ្រឿងទទួលតជាសេរីយើងបញ្ចប់ចំណុចទី1យើងចូលចំណុចទី2ก่อนណាអូខេតោះចំណុចទី2របស់យើងចំណុចទី2ស៊ីគ្វីដែលមានគ្រឿងទទួលអគ្គិសនីតជាខ្នែងក្នុងស៊ីគ្វីដែលមានគ្រឿងទទួលអគ្គិសនីតជាខ្នែងចរន្តអគ្គិសនីមានផ្លូវច្រើនសម្រាប់ឆ្លងកាត់បាទគ្រូសូមបញ្ជាក់ចំណុចលើទីមិញគឺដោយសារអីដោយសារវាដាច់ហ្នឹងគឺវាមានផ្លូវតែមួយប៉ុណ្ណោះអញ្ចឹងតែដាច់តែផ្លូវមួយហ្នឹងគឺมันអាចតាមផ្លូវណាកើតទេអញ្ចឹងទៅធ្វើឲ្យអំពូលផ្សេងទៀតมันអាចឆេះភ្លើងអូខេបាទលោកគ្រូសូមអានសាថ្មីណាក្នុងស៊ីគ្វីដែលមានគ្រឿងទទួលអគ្គិសនីតជាខ្នែងចរន្តអគ្គិសនីមានផ្លូវច្រើនសម្រាប់ឆ្លងកាត់ប្រសិនបើផ្នែកណាមួយត្រូវបានកាត់ដាច់ឬកងតាក់ចំហឬគ្រឿងទទួលណាមួយឆេះខូចគ្រឿងទទួលដតីនៅតែមានចរន្តអគ្គិសនីឆ្លងកាត់ដដែលអំពូលដតីទៀតឆេះភ្លឺធម្មតាតោះយើងមើលរូបភាពជាមួយគ្រូទាំងអស់គ្នាតោះពីមើលរូបភាពនេះកូននេះគឺជារូបភាពស៊ីគ្វីអគ្គិសនីតជាខ្នែងមានន័យថាស៊ីគ្វីដែលមានគ្រឿងទទួលអគ្គិសនីតជាខ្នែងអញ្ចឹងយើងមើលសង្កេតមើលថានេះគឺជាប្រភពយើងមានប្រភពតែមួយទេប៉ុន្តែអ្វីដែលយើងតជាខ្នែងកូនអ្វីដែលយើងតជាខ្នែងបាទគឺគ្រឿងទទួលអគ្គិសនីយើងតជាខ្នែងកូនឃើញទេនេះចុងម្ខាងនេះចុងម្ខាងទៀតឃើញទេចុងម្ខាងនេះគឺមកជាមួយប្រភពដូចគ្នាឃើញទេវាមានផ្លូវច្រើននេះផ្លូវមួយទៀតអញ្ចឹងទោះបីអំពូលណាដាច់ក៏អំពូលផ្សេងនៅឆេះភ្លឺដែរកូនឃើញទេអត់មានការតគ្នាដូចមិញទេអំបញ្ញមិញលោកគ្រូលើកអំបញ្ញមិញនេះកូនឃើញទេរូបទី1ដែលលោកគ្រូសុំចូលទី1តិចណាគំនូសបំព្រួយជាអត្រាអគ្គិសនីតជាសេរីមិញគឺគេថាមានផ្លូវតែមួយនេះឃើញទេកូនផ្លូវតែមួយតែដាច់ផ្លូវនឹងមួយគឺអត់ដំណើរការទេយល់បានទេកូនអូខេអញ្ចឹងយើងចូលមកយើងសារថ្មីវិញនេះឃើញទេកូនសារបែបនេះគឺការតនេះតជាខ្នែងតជាខ្នែងគឺគ្រឿងទទួលអគ្គិសនីតជាខ្នែងតើបានទេកូនអញ្ចឹងទោះបីអំពូលណាមួយឆេះខូចជាមួយក៏គេដកអំពូលមួយចេញណាក៏អំពូលផ្សេងទៀតនៅតែដំណើរការធម្មតាមូលហេតុអ្វីមូលហេតុព្រោះតែគ្រប់អំពូលទាំងអស់គឺមានជាប់ទៅជាមួយនឹងប្រភពទាំងអស់វាមិនមែនតែ